Hello and on it ស្វាគមន៍សម្រាប់ការវល់ត្រឡប់មកវិញនៅក្នុងវីដេអូនេះគឺយើងនឹងមកនិយាយអំពី PUBG New State មានសំណួរគ្នាយើងជឿថាគាត់បានស៊ុយមកតាក់តតជាមួយនឹងអូហ្គេមថ្មីមួយនេះដែលជាប្រភេទហ្គេមបាញ់គ្នាវាអាចនឹងថាជាហ្គេមដែលប្រកួតប្រជែងជាមួយនឹង PUBG Mobile បានដូចគ្នាតែចេញពីប្រព័ន្ធថ្មីចឹងណាអញ្ចឹងថ្ងៃនេះគឺយើងនឹងលើកវិធានបတ်មកនិយាយពី facty so new state ដែលឥឡូវទៅដឹងខ្លះខ្លះមុននឹង game ហ្នឹងបរຫານខ្លួននៅថ្ងៃទី11ខាងមុខហ្នឹងមានគ្នាយើងជាច្រើនដែលគាត់អត់ផ្ដន់គាត់រៀងអឺគេថាថារំលងពោរមានណាអត់ពេលណាតែគាត់អាយ៉ាខ្ញុំរវល់តែសុយចឹងដល់ពេលគ្នាយើងតែគាត់រំលងពោរមានគាត់តែងនិយាយថា game នេះម្ដងថាចិច្ញនេះម្ដងថាចិច្ញឯនោះអត់ច្បាស់លាស់សោះតាមពិតមែនគេអត់ច្បាស់ឯង មកពីយ the we'll we'll ើងអត់បានតាមដានបងមិនគេច្បាស់លាស់ឥឡូវហ្នឹងគឺ PUBG New State បានធ្វើការប្រកាសជាផ្លូវការខាងថ្ងៃទី11ខែវិច្ឆិកាហ្នឹងឡើងនៅអាទិតក្រោយគឺគេហ្នឹងនឹងធ្វើការបញ្ចេញជាផ្លូវការហើយនៅដល់ចាំតត្រៀមលេងទៅហើយក៏ឡងមកដែលគេបានប្រកាសខាងថ្ងៃនេះថ្ងៃនោះហ្នឹងគឺជាថ្ងៃដែលគេដាក់ឲ្យ test beta មានអ្នកខ្លះគាត់បានអ្នកខ្លះគាត់បានអញ្ចឹងបានជាមានពាក្យថា game វាចេញយឺជាងថ្ងៃនេះជាងថ្ងៃនោះតាមធម្មតា game មួយនៅពេលដែលគេចេញគេមានពពោះមានច្បាស់លាស់របស់គេអញ្ចឹងយើងត្រូវ កាន់ច្នៃពេលតាមបានបានច្រើនខ្ញុំសង្ឃឹមនរតាមបានពពពីនរតាមបានច្រើនជើងអឈៀនដែលយើងសួរគេអញ្ចឹងចាពัวអយូរយើងតាមបានលួនហ្នឹងគេវាងាយសួរតែដូចខ្ញុំធ្វើវីដេអូចេះអ្នកខ្លះក៏គាត់មើលអត់ស្អីបានពេញបាននេះដែរបើថាវីដេអូនឹងគេឆ្លោះនាងអីអានោះមើលអត់មានដាច់មកពីអ ខ្ញុំស្ណាសសូមមកញ៉ាំទាំងអស់គ្នាបើសិនញិញមើលវីដេអូខ្ញុំមើលឲ្យបានចាប់ចំចង់ចាប់ដើមអញ្ចឹងអាចដឹងពីពពកមានទាំងអស់ដែលថាអឺយ៉ាងហ្នឹងវាមិនមិនខ្លះវានឹងមានអ្នកខ្លះគាត់មើលវីដេអូញិញអាចបានចាប់ហើយនៅក្នុងនោះខ្ញុំប្រាប់គាត់ហើយមើលហើយគាត់មកគាត់ខមមិនវិញដែរចោលយើងចោលបទធានាបတ်យើងវិញអូខេអមិញគេសួរថា Park City New State វាជារបស់ក្រុមហ៊ុនអីនៅនោះក៏បានដឹងថាក្រុមហ៊ុន Honda ផលិត Park City គឺមានឈ្មោះថា Crabton អញ្ចឹងម្ដងនេះ Crabton គាត់នឹងចេញមុខផ្ដាត់ហើយគាត់នឹងធ្វើ Park City New State សម្រាប់ទូ ហើយសម្រាប់ PUBG Mobile គឺ Tencent គាត់ណធ្វើតែគាត់ទិញចិត្តក្នុងសហការជាមួយជាមួយនឹង Krafton ក៏លោកមកទីហើយ PUBG New State នឹងគឺជារបស់ Krafton ផ្ទាល់ជារបស់ក្រុមហ៊ុនគេផ្ទាល់មកសម្រាប់ទូរស័ព្ទដៃហើយមិនជំនួយដល់គ្នាគាត់សួរផ្សេងទៀតគាត់សួរថាបងហ្គេមហ្នឹងនឹងអាចលេងបានគឺកុំព្យូទ័រដៃ PUBG Mobile អត់ខ្ញុំក៏អត់តន់ច្បាស់ដែរប៉ុន្តែបច្ចុប្បន្ន PUBG New State គាត់មកដំណឹងថាហ្គេមហ្នឹងវានឹងមានលឺ emulator អត់ទេបើមិនដូច្នេះយើងអាចលេងបានតែប្រកបជាលេងបានតែមិនអាចគាត់ថា មិនច you know, man... you know, ាថាឲ sale... ្យតែ Android ដល់លេងបានឡោះនិយាយឲ្យប្រកាសជាលេងបានប៉ុន្តែយើងត្រូវប្រកាសថាតើក្រុមហ៊ុនមិននឹងគាត់បានអនុញ្ញាតឲ្យយើងលេងនៅលើ emulator អត់បើបសិនជាយើងអាចបើកចូលលេងអាចយ៉ាងប្រចាំមុខមើលក្នុងការបានវាមិនដូច Packsi Mobile គេអនុញ្ញាតលេងនៅលើ emulator ដែរចំណែកសម្រាប់ Packsi New Stack ខ្ញុំក៏អត់ទាន់ឃើញឆ្លាតមួយនៅក្នុងនេះថាតើហ្គេមហ្នឹងគេនឹងអនុញ្ញាតឲ្យយើងលេងនៅលើ emulator អត់តោះតាយើងរង់ចាំមើលទាំងអស់គ្នាសិនអូខេតាតជាមួយនឹង តារាភាពទៀបរវាង PUBG New State ជាមួយនឹង PUBG Mobile ខ្ញុំអាចនិយាយបានថាសម្រាប់ graphic ជាមួយនឹង gameplay អាចនិយាយថា PUBG New State នឹងល្អជាង PUBG Mobile ពីព្រោះមានការ upgrade ទៅលើ graphic មក real time ទៀតអឺដែលអាចតែមានការ convert រវាង map trio ដែលជា map ថ្មីរបស់ PUBG New State ឲ្យនឹង map ERGO map ERGO តែម្ដងតែ map ERGO នោះគឺគេយកទៅ upgrade ហើយវាមើលចេញមកវាវារបៀបដូច

អឺវា gameplay វាសរៀងនឹងយើង shooter វាដូច call to duty ជាឆ្លើនតែก่อนវាបែប map g អញ្ចឹងណាវាពិបាកយល់បើ supplement សិនជា player pubg គាត់ចង់គាត់យល់ខ្ញុំចង់ជាអឺអាចថាគេចង់វាយលុក PUBG United នៅលើអឺអាស៊ីយើងអញ្ចឹងយើងក៏អាចនិយាយបានថាបើសិនជាវាជុកចូលនៅលើអាស៊ីយើងក៏អាចនិយាយបានថាជា call to duty សម្រាប់អាស៊ីដូចគ្នាព្រោះ call to duty អត់អត់វាយលុកទីផ្សារនៅលើ អសារយ៉ាងនេះហောင်းញ៉ប៉ៃអឺរ៉ុបហ្គេមលឺទូស័តដែលគេលេងច្រើនជាងគេសម្រាប់ហ្គេមបាញ់នេះគឺ Hot Drift បច្ចុប្បន្នតែខ្ញុំអត់ខ្ញុំអត់អាចហ៊ានប្រកាសថាតើ Pack Chinese State នឹងអាចផ្ដួលទៅលឺ Hot Drift បានអត់ឯងមានតរងចាំមើលទាំងអស់គ្នាសិនឥឡូវនេះខ្ញុំនាំអ្នកទាំងអស់ទៅមើលពីវីដេអូមួយសិនមុនយើងតអភិជាជាងទៀតវីដេអូនេះគឺ Pack Chinese State គាត់តําចេញតែតាក់តាំងជាមួយនឹងការអាប់ដេតទៅលឺ Map IRL ជាមួយនឹង TDM mode TDM mode នេះគឺជា mode ដែលសម្រាប់លេង Quick Match ណា ដរាសាត uh, yeah, ែ sound ខ្ញុំមិនអត់ចាប់ឥទ្ធិរណសាល់នៅនរនេះដរាសាតែ sound របស់វាគឺវា copy right អိုင်းចឹងខ្ញុំក៏ប្រយ័ត្នដែរចឹងខ្ញុំដាក់តាមម៉ៃឲ្យនរស្ដាប់មិនមែនចាំខ្ញុំនិយាយនរតាមហ្នឹងបោះសាប់ទៅឈលអឺគេបាញ់និយាយថា ERGAL គឺជា map ដំบูรបផតគឺជា map original ពី PUBG Battleground ហើយអ្នកនរនឹងអាចលេងនៅលើ PUBG New State បានដូចគ្នា អ َن ិគិប្រាប់យើងថាយើងត្រូវមើលវាសិនថាវានឹងផ្លាស់ប្ដូរវាខ្លះអូខេអានេះគឺជាអឺ what vlog ឲ្យតែយើងមើលទៅឃើញថានៅក្នុងតាក់ស៊ីបែថោកាលោនតាក់ស៊ីបែថោកាលោនគឺជាផាក់ជីនៅលើ Steam អញ្ចឹងខ្ញុំទាញកាមេរ៉ាណហើយតូចយីកាម៉ោថាអត់មានឃើញមុខខ្ញុំអីណាខ្ញុំបាក់កាមេរ៉ាអញ្ចឹងខ្ញុំស្រួលថាអូខេបើសិនជាវីដេអូគេចាប់មុខខ្ញុំយូរខ្ញុំក៏អាចដេញដោមឯគេបាននេះបានខ្ញុំខ្ញុំធ្វើ reaction ដែរ โอเคនេះគឺជាភាពផ្លាស់ប្ដូរនៅលើผักจีนู State សម្រាប់ Eagle Map នៅដល់បានឃើញចឹងគេបានបញ្ហាញ៉យើងមើលដូចគ្នាទៅទៀតមានបាក់បែកមានអីចឹងនេះជាអនាគតเนาะនេះគ្រោះចាក់គេបើបាន Apparatus យ៉ាបោះចាញ់អូខេកន្លែងនេះគឺជាកន្លែងទលេ4មុខហ្នឹងហើយ Spin น้องមើលហើយជាភាពパฟโลរបស់ Eagle នៅក្នុង PUBG New State ចាគេបំប្រថែមនៅ mode game មួយទៀតដែលវាមិនមែនជា Battle Royale ដែលយើងហៅថា TDM Sorry អានេះគឺគេនិយាយពី Deathmatch ហ៎ TDM ហ្នឹងហី Team Deathmatch អូខេខ្ញុំច្រឡំមួយថ្ងៃអូខេ Deathmatch Team Deathmatch Gaming Station របស់គេសម្រាប់លេង Deathmatch ដល់វាយញ៉ាំញ៉ៃគេប្រកាសថាចង់វាយវាយលុកទីផ្សារទៅមកកណ្ដាលខាងស្រីយើងជាចំនួនហើយខតដទីណាសម្រាប់ game play mode របស់ខតដទីវាមានគណៈពេលដល់ខតដទីគាត់ផ្លេចមើលនៅបាយស្រីយើងទុកឲ្យផាក់ឈីញយូសស្ដេចគាត់ជិលមើលវិញយ៉ាងណឹងមកសមមវាលេងគឺ10នាទីហើយធីមណាស់តែគាត់អាចយកបាន40 kill មុនគាត់ ណងឈ្នះក្នុងការប្រកួតហ្នឹងតាដាច់ញ៉ាំសុំបញ្ជាក់មួយដែរក៏ឡងមកគឺធ្លាប់មានស្រាប់នៅលើផាក់ស៊ីយូដែរចង់ផាក់ស៊ីម៉ូប াইল ផាក់ស៊ីស្តីមិនចឹងហាផាក់ស៊ីញូសដែរគាត់បានបន្ថែមណានេះសម្រាប់ឲ្យ플레이 er គាត់អាចចូលតលេងគាត់ train បានអីចឹងណាសម្ញអាចប៉ា amp ចាក់ស្ណាំនេះអាចប្រើបានតែនៅក្នុង deathmatch mode ទេ tdm ហ្នឹងឯង ថ្ងៃដាក់មួយគឺគេឡាញ official ដូចតែញោមបានប្រាប់ម្ល៉េះអញ្ចឹងហើយនៅកន្លែងហ្មងគេនិយាយថា we will be back tomorrow to bring you more information on pack city new state អញ្ចឹងម៉េចហ្នឹងឲ្យស្អែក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 ទៀតគេនឹងបន្តការអណា வு នទៅលើពព័តមានតាក់តាំងជាមួយនឹង game នំបតថែមទៀតកាន់តែច្រើនតើច្រើនតើសូយើងចូលមកកាន់ពព័តមានតាក់តាំងជាមួយនឹង pack city new state ញោមនឹងនិយាយតតទៀតជូនអ្នកទាំងអស់គ្នាតោះយើងតតទៀត ត yeah, ែត ón ជំនួន control មានអ្នកគាត់ក៏ប okay. ្រកាសជាឆ្ងល់ថាតើ control វាដូចគ្នាអត់អឺខ្ញុំមិនច្បាស់ដែរតែពេលដែលខ្ញុំ test ហ្នឹងគឺ control វាបាហាផែគ្នាវាមានតាំងឆៃរ៉ូអឺ mode ដែរសម្រាប់បាល់ទូសាប់យើងចូលឡានចូលឡាវហើយ map ដែល faction state គាត់មានគឺយើងគាត់មានដូចខ្ញុំប្រាប់ណននេះគឺមាន 3O 2051និង map area ដែលគេធ្វើមកក្រោយ upgrade ទៅ2051ដែរសម្រាប់ចំណើបចុងក្រោយមាន2នឹងឯង អាយ៉ាអត់មានអាកត់ផាក់ជីយូស្ទិតអត់មានកម្រងយក மே បចាចចាស់របស់ផាក់ជីយកមកកែបារាយដាក់លើក្នុងនេះដូចជាមីរ៉ាម៉ាឬមួយក៏ மே ប FC ផ្សេងៗយ៉ាងទៅតេកតងជាមួយនឹងអឺដូចជាអត់មានអីច្រើនទេបាទយើងនិយាយពី gameplay ខ្ញុំបាននិយាយនៅលើ poster ហើយគឺផាក់ជីយូស្ទិតគឺវា upgrade មកកម្រិតថ្មីទៀតដូចជា web phone វាមាន upgrade មានអីយ៉ាងទៅអឺតែអារបបទាំងអស់នោះអ្នកនរនេះក៏ស្្លាប់បានតេះពីអឺ នៅលើភັກជីម៉ូប াইল ដែលតាក់តន់ជាមួយនឹងអឺនៅលើម៉ូតផ្សេងៗដែលយើងលេងវាមានមគ្គវិស័យផ្សេងតែគបយ៉ាងដូចជាឡើងទៅលើ மேج អញ្ចឹងនៅដូចជាទិញអីវ៉ាន់ព្រោះតរ៉ុនព្រោះអីអឺភັກជី New Stat គាត់ចំណូលអាទីញអីវ៉ាន់ដាក់តរ៉ុនអីភັກជីម៉ូប াইল គឺវាតម្លាក់មកអញ្ចឹងយះវាមកបែបហ្នឹងណាអញ្ចឹងភັກជី New Stat គឺវាខ្ពស់ជាងហើយបងនិយាយពីតម្រូវការគឺសម្រាប់ភັກជី New Stat គឺមានអំរការខ្ពស់ជាងភັກជីម៉ូប াইল ចង់ទូសាប់តែត្រូវការលេងវាក៏រៀងទៅលើបន្តិចជាង PUBG Mobile ដែរស្អាតតែដូចតែខ្ញុំប <codu steve> ាន <road> អាន <described> អ <together> ាប់បែបនេះវាលើគ្នាមក GVG ចាក់ទៅជាមួយក្នុង RAM ហើយ version សម្រាប់ version លេងទាំង iOS ទាំង Android គឺខុសគ្នាមក version នេះនេះតែ PUBG Mobile គឺ Android គឺ version 5.1.1អស់ពេល PUBG New State គឺ version 6សម្រាប់ iOS វិញគឺ PUBG Mobile គឺ iOS 9ឡើងទៅលេងបានតែសម្រាប់ PUBG New State គឺ iOS 10 បានលេខបានសរញោមមានជ្រន់មានអនអានបែបយ៉ាងនេះបងប្អូនចង់ដឹងពីពព័រមានបន្ថែមទេអាចចូលទៅមើល Channel Phak Chi <laughs> New State បានឬក៏ Facebook Page របស់ Phak Chi New State ដែលញោមបានដាក់ link ខាងលើហ្នឹងព័ត៌មានស៊ីសិចជាការអាប់เดតដល់ញោមហើយមើលគាត់ទាំងនេះគាត់តែធ្វើការរងចាំដល់ថ្ងៃ11គឺគេនឹងធ្វើការអនជាផ្លូវការជូនអ្នកទាំងអស់គ្នាអាន way ញោមមានជ្រន់ញោមអរគុណសម្រាប់ការតាមដានបងប្អូនទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត